សម្រាប់ការប្រកួត World Championship នៅឥណ្ឌូនេស៊ីគឺមានកីឡាករ3នាក់ទៅប្រកួតកីឡាករស៊ឹមមុនស្រួនថៃរធីនិងផាត់សដាស៊ឹមមុនស្រួននឹងប្រកួតនឹងប្រភេទគីឡូ Flyweight Flyweight នឹងគេកំណត់ពី 56.7 ទៅ 61.2 ផាត់សដានឹងប្រកួតក្នុងប្រភេទ Monster Weight ស្រាលជាងគេពីគីឡូ52ទៅ54ថៃរធីនឹងប្រកួតប្រភេទគីឡូ Featherweight នឹងវាគេកំណត់ពីគីឡូ 65.7 ទៅគីឡូ 70.2 ហាត់ម្ដងនេះហាត់បានខ្លាំងសម្រាប់ក្នុងផាត់សដាហាត់បានយូរជាងគេប្រហែលមួយខែជាងហើយសម្រាប់កីឡាករថៃរធីយើងត្រឹមតែបានដំណឹងប្រហែល2ថ្ងៃមុននេះគេស្នើសុំប្រកួតជិតដូនេស៊ីដែរថៃរធីប្រហែលជាងគេដោយសារមានរយៈពេលប្រហែលតែមួយទឹកទេដើម្បីត្រៀមខ្លួនណាកីឡាករពីរនាក់ទៀតសម្រាប់ស្រុកនៅផាត់សដាត្រៀមខ្លួនបានបាត់កីឡាករកម្ពុជាទាំង3នាក់ហ្នឹងនឹងម្ចាស់គេហ្មងម្ចាស់3នាក់ហ្មងជិតដូនេស៊ីខាងគេច្បាស់ជាល្អខាងយើងឯងបណ្ដាលខាងខ្មែរយើងខំប្រឹងហាត់ដើម្បីយកជ័យជំនះខ្ញុំគិតថាម្ដងនេះអាចទទួលលទ្ធផលល្អដោយសារខាងគេនិងខាងយើងដូចថាសមត្ថភាពអត់ខុសគ្នាប្រហែលដូចវាស៊ីគ្នាខាងយើងដឹងអាហាត់ខ្លាំងហើយប៉ុន្តែខ្ញុំខ្លាចទៅចាញ់ទៅបីហ្នឹងហើយដោយសារយើងគួរនៅប្រទេសគេផងអញ្ចឹងបងប្អូនគេឬក៏អ្នកស្រុកគេមកមើលគេស្វែងហោឲ្យខាងគេនឹងអាចនេះខាងយើងចឹងដែរអញ្ចឹងខ្ញុំខ្លាចទៅខាងកីឡាថាបាក់ចិត្តនឹងចាញ់ទៅបីខំប្រឹងហាត់តែប៉ុណ្្នឹងឯងខំទៅឡើងវាយហើយដូចថាគុំគិតពីអីផ្សេងទៅពីយកចិត្តជំនះជំនោមជាតិតែប៉ុណ្្នឹងឯងអញ្ចឹងការប្រកួតនេះដូចថាកីឡាករខ្មែរយើងមួយឡើងវាយហើយបណ្ដៃមិនមែនវាយឲ្យខ្លួនគេវាយតំណាងឲ្យប្រទេសកម្ពុជាហ្មងអញ្ចឹងវាគឺជាដូចថាដូចដឹងធំមួយខាងយើងនឹងចេញទៅថ្ងៃទី12ហើយប្រកួតថ្ងៃទី16ថ្ងៃទី17យើងមកមកអូតមួយទេដោយថាបងប្អូនខ្មែរយើងដែរថាដើមតានវិស័យកីឡាបដាលឬក៏ MMA សូមដោយថាគ្រប់គ្រងកីឡាករខ្មែរយើងផងយើងថ្មីមែនបណ្ដាលដោយថាទឹកចិត្តយើងខំប្រឹងដើម្បីប្រទេសជាតិយើងអញ្ចឹងកុំឲ្យថាបងប្អូនមួយចំនួនខ្លះកុំឲ្យដៀលកីឡាករឬក៏ស្ដីឲ្យឬក៏ជេឬក៏អីចឹងបើពេលកីឡាគាត់មិនចាញ់ពេលមុនកីឡាគាត់ឡើងវាយគំត្រូលរហូតបណ្ដាពេលចាញ់ជេរគ្នាស្ដីឲ្យគ្នាចឹងថាគ្នាអន់គ្នាចឹងតែមិនកីឡាគេខំប្រឹងហើយកីឡាគាត់មិនខំប្រឹងហើយតែធ្វើម៉េចបើខាងគេដូចថាគេដើមមុនយើងខ្ញុំវាយមានឈ្មោះវាយនៅឥណ្ឌូនេស៊ីខ្ញុំបាទវាយថ្ងៃទី16ចាញ់ទៅថ្ងៃទី12និយាយទៅជើងវាខាត់វាបានត្រូវនេះបងតែខ្ញុំបានហាត់ជាមួយលោកគ្រូគុណវិនៅសាជាបានច្រើនដែរអត់ទៀមមកព្រោះខ្ញុំទៅបាយអត់ទៅមិនដែរបងគ្រូថាយើងបានហាត់ដល់ខ្លះអត់ទៅដល់បានហាត់ដល់ខ្លះវាបានច្រើនដល់គ្រូបាទ